ជាដំបងខ្ញុំសូមគោរពអ្នកគ្រូលោកពូអ្នកម៉ែងទាំងអស់គ្នាខ្ញុំឈ្មោះណាវីខ្ញុំលើកអំណានមួយឈ្មោះថាមិត្តល្អរបស់កូនឆ្មាបូបូថ្ងៃនេះជាថ្ងៃចូលរៀនដំបូងពេលទៅចិត្តដល់សាលារៀនកូនទំសាយតូនីឃើញបូបូកំពុងឈរយំទៅតូនីក៏រត់មកសួរហេតុអ្វីបានជាមិត្តយំបូបូឆ្លើយខ្មៅដៃរបស់ខ្ញុំជ្រុះបាត់ហើយខ្ញុំគ្មានអ្វីសរសេរខ្ញុំមិនហ៊ានចូលរៀនទេព្រោះគ្មានអ្វីសរសេរតូនីនិយាយឈប់យំទៅខ្ញុំមានខ្មៅដៃពីរដើមខ្ញុំនឹងឲ្យមិត្តមួយលើកក្រោយឯងត្រូវដាក់សៀវភៅបន្ទាត់ខ្មៅដៃក្នុងកាតាបឬថងឲ្យបានល្អតើបវាមិនជ្រុះបូបូឆ្លើយអរគុណតែខ្ញុំគ្មានកាតាបទេតូនីនិយាយខ្ញុំមានកាតាបមួយទៀតស្អែកខ្ញុំនឹងយកមកឲ្យឯងបូបូញញឹមហើយនិយាយអរគុណតូនីមិត្តមានចិត្តល្អណាស់